ថ្ងៃនេះយើងផ្លាស់ប្ដូរទីកន្លែងដែលយើងត្រូវធ្វើវេទិកាសាធារណៈកាលពិតទៅយើងត្រូវធ្វើនៅឯវត្តប៉ុន្តែព្រឹកមិញដោយសារមិនដឹងជាយ៉ាងម៉េចទេយើងសុំច្បាប់គេនៅខេត្តដែរក៏ប៉ុន្តែយើងដាក់ច្បាប់យូរហើយមិនទាន់បានច្បាប់មកសោះហើយខេត្តគេបានឲ្យតំណែងមកយើងថាឲ្យយើងទៅធ្វើទៅពេលណាកន្លែងណាមានបញ្ហាឲ្យទៅទៅគេតែទីបំផុតយើងសម្រួលអត់បានខ្ញុំកាលពិតទៅមិនសូវយល់ដឹងអំពីទម្រង់ការរដ្ឋបាលដែលយើងត្រូវសុំច្បាប់ហ្នឹងវាយ៉ាងម៉េចទេវារញ៉េរញ៉ៃខ្លាំងណាស់ដូចជាម្សិលមិញយើងធ្វើនៅឯទីក្រុងសៀមរាបគឺនៅវត្តប៉ិនកោសាប្រជាអធិការក្នុងវត្តហ្នឹងគាត់មកខាត់យើងកដាទីយើងធ្វើបានមួយម៉ោងហើយគាត់មកសុំមើលសំបុត្រខេត្តដល់ពេលទីបំផុតយើងប្រាប់គាត់ថាយើងមានសំបុត្រខេត្តខាត់អនុញ្ញាតហើយចុងក្រោយប្រសងហ្នឹងលោកមានសង្ឃដីកាថាទោះបីជាមានសំបុត្រខេត្តក៏អាត្មាមកឲ្យដែរដូច្នេះរដ្ឋបាលហ្នឹងវារញ៉េរញ៉ៃខ្ញុំដូចជាមិនយល់ថាតើត្រូវសុំកន្លែងណាទេសុំឃុំឃុំគេថាឲ្យសុំស្រុកសុំស្រុកស្រុកគេថាឲ្យសុំខេត្តដល់ពេលខេត្តឲ្យមកហើយបច្ចៅអធិការថាអាត្មានេះម្ចាស់ទីកន្លែងអញ្ញាធមមូលដ្ឋានអាត្មាមិនឲ្យទេពីណាឲ្យមិនដឹងប៉ិនអាត្មាម្ចាស់កន្លែងអាត្មាមិនឲ្យទេខ្ញុំនឹកក្នុងចិត្តដល់កន្លែងមួយទៀតខ្ញុំថាបើបច្ចៅអធិការលោកឲ្យមិនស្រួលដល់ខ្មោចទៀតខ្មោចម្ចាស់ដែនដីដែរមិនបានសែនខ្មោចខ្មោចមិនឲ្យទៀតឬយ៉ាងម៉េចមិនបានដាក់ក្បាលមាន់ក្បាលទាយើងចេះតែដើររំលងដល់ពេលហ្នឹងខ្មោចខឹងខ្មោចមិនឲ្យទៀតឬយ៉ាងម៉េចរដ្ឋបាលហ្នឹងវាស្មុគស្មាញមែនតើមិនដឹងជាសុំត្រង់ណាឲ្យវាត្រូវណាឲ្យវាមានច្បាប់ទម្លាប់ឲ្យត្រឹមត្រូវមកបើថាយើងធ្វើវាមិនត្រូវច្បាប់សមនឹងគេបិទវេទិកាយើងនោះវាសមហើយពីព្រោះយើងមិនបានបំពេញទម្រង់ការច្បាប់ឲ្យបានត្រឹមត្រូវក៏ប៉ុន្តែយើងខិតខំបំពេញតាមទម្រង់ដែលយើងធ្លាប់ធ្វើមិនតាមច្បាប់ទេតាមទម្លាប់ដែលយើងធ្លាប់ធ្វើនៅតែមិនត្រូវចិត្តគេទៀតឃុំខ្លះទៅយើងសុំតែមេឃុំទៅបានទៅឃុំខ្លះទៀតទៅមេឃុំថាតើតាមេស្រុកមេស្រុកខ្លះទៅគាត់ឲ្យអញ្ចឹងទៅគាត់មិនបាច់រុញយើងទៅខេត្តទេតែកន្លែងខ្លះទៀតរុញយើងទៅខេត្តដូចនៅខេត្តព្រៃវែងអីមានសបុតពីខេត្តទៅហើយស្រុកឃុំហ្នឹងគេថាគេមិនឲ្យទៀតពីព្រោះសបុតហ្នឹងសុំជាទូទៅពេកសុំធ្វើមកខេត្តចុះបើខេត្តឲ្យទៅហើយហ្នឹងថាសុំកន្លែងណាជូនតំណែងទៅមេពូមមេឃុំអាជ្ញាធរដែនដីហ្នឹងបន្ទាប់ទៀតទៅមិនបាច់ឡើងសុំមកខេត្តទៀតទេមិនដឹងជាយើងសុំយ៉ាងម៉េចឲ្យវាត្រូវវាអត់មានច្បាប់អីរលូនតែហ្មងណានៅស្រុកគេមានច្បាប់ដែលតាក់ទងជាមួយនឹងប្រជាពលរដ្ឋហើយនឹងមន្ត្រីរាជការដើម្បីឲ្យមានការអនុវត្តច្បាប់ហ្នឹងឲ្យមានប្រសិទ្ធភាពគេមានតុលាការរដ្ឋបាលមួយទៀតពេលនោះណាមន្ត្រីរាជការក៏ភ័យដែរមិនចេះតែរុញយើងថាយើងសុំឃុំហើយថាទៅសុំស្រុកស្រុកហើយទៅសុំខេត្តអត់អញ្ចឹងទេព្រោះមានតុលាការរដ្ឋបាលមួយមានច្បាប់ហើយដើម្បីឲ្យច្បាប់ហ្នឹងអនុវត្តមានប្រសិទ្ធភាពគេមានតុលាការរដ្ឋបាលមួយពេលណាអ្នកណាមួយធ្វើខុសតាក់ទងជាមួយនឹងច្បាប់ដែលតាក់ទងជាមួយនឹងមន្ត្រីរាជការជាមួយនឹងប្រជាពលរដ្ឋគេប្តឹងចូលតុលាការរដ្ឋបាលពេលនោះណាមេភូមិក៏ដោយប៉ូលីសភូមិក៏ដោយប៉ូលីសឃុំក៏ដោយប៉ូលីសស្រុកក៏ដោយគាត់អត់ហ៊ាននិយាយថាខ្ញុំអត់ដឹងទេសុំមេខ្ញុំហ្នឹងក៏អត់ហ៊ាននិយាយអញ្ចឹងទេពួកអីពីព្រោះដល់ពេលយើងប្តឹងចូលតុលាការរដ្ឋបាលមិនមែនប្តឹងមេទេគឺប្តឹងគាត់នឹងតែហ្មងដូច្នេះនៅស្រុកគេមន្ត្រីរាជការទាំងអស់ដែលតាក់ទងជាមួយនឹងច្បាប់មន្ត្រីរាជការជាមួយនឹងប្រជាពលរដ្ឋហ្នឹងគឺគាត់ទទួលខុសត្រូវខ្លួនឯងតែហ្មងគាត់ជាអ្នកទៅឈរចំពោះមុខតុលាការពេលកាត់ក្តីចំណែកស្រុកយើងសប្តាហ៍ថ្ងៃអត់អញ្ចឹងឯងអ្នកដែលចេញប័ណ្ណបញ្ជាណោះនៅក្នុងកតុបឯណោះហើយទូរស័ព្ទមកអីក្រមឯណាហើយយើងទៅតវ៉ាជាមួយអ្នកក្រោមអ្នកក្រោមគាត់ខ្លាចតែមេគាត់ទេព្រោះមេគាត់ហ្នឹងជាអ្នកដាក់ទណ្ឌកម្មគាត់បានយើងមិនមែនជាអ្នកដាក់ទណ្ឌកម្មគាត់បានទេហើយក៏គ្មានតុលាការរដ្ឋបាលដែរដូច្នេះ
គាត់មិនហ៊ានឲ្យទោះបីជាគាត់នឹងជាអ្នកស្ដាប់រដ្ឋយោយើងយល់ក៏ដោយគាត់អាចនឹងលួចបោះឆ្នោតឲ្យយើងពេលបោះឆ្នោតពីព្រោះគាត់ស្ដាប់យើងយល់ក៏ប៉ុន្តែគាត់អត់ហ៊ានប្រឆាំងជាមួយនឹងមេគាត់ទេហើយមេគាត់នឹងនៅក្នុងបន្ទប់ឯនោះចាំតែទូរស័ព្ទមកទេបណ្ដាញដឹកនាំរដ្ឋប្រភេទហ្នឹងដែរងាប់ខ្មែរចំនួនពលពតអង្ការវានៅលើនោះមិនដឹងត្រង់ណាឥឡូវគេយកទៅកាត់ទោសខ្មែរក្រហមណារោអង្ការអត់ឃើញពលពតក៏ថាមិនមែនអង្ការដែរអៀងសេរីថាមិនមែនឃីវសំផនក៏ថាមិនមែនឃីវសំផនថាគាត់ខ្លាចបញ្ជាគេដែរអៀងសេរីថាខ្លាចដែរដូចថាខ្លាចដែរខ្លាចអង្ការនឹងអង្ការនៅណាសប្ងៃដូចគ្នាអញ្ចឹងនឹងអង្ការនៅណាចំនួនពលពតដល់សប្ងៃដូចគ្នាទៀតហើយបជាពរដ្ឋខ្មែរឲ្យលញងបងប្អូនខ្ញុំលើកអំពីបទពិសោធន៍បងមួយគាត់ធ្លាប់ធ្វើទៅហ៊ានដល់ពេលគាត់មកចូលរួមវេទិកាសាធារណៈរបស់យើងហើយគាត់ឃើញគេហាមឃាត់បជាពរដ្ឋហ្នឹងមិនឲ្យចូលរួមហើយបជាពរដ្ឋច្រើនណាស់អ្នកហាមឃាត់ហ្នឹងមានប៉ូលីសទៅហ៊ាន2 3នាក់ហ្នឹងមានមេឃុំឯ2 3នាក់ហ្នឹងហើយបជាពរដ្ឋចូលរួមហ្នឹងប្រហែលជា2 300នាក់ទាំងវងហើយអ្នកឃាត់ទៅតែ2 3នាក់ទេហើយគាត់មកចូលរួមប្រជុំហ្នឹងដែរគាត់ថាគាត់ណាមើលយូរយូរទៅប្រហែលដូចមានកម្មពីអង្ការជំនាន់ពលពតគាត់ធ្វើទៅហ៊ានគាត់មានកំភ្លើងអញ្ចឹងទៅហើយគ្នាគាត់ដើរក្នុងព្រៃ2 3នាក់វាទៅជួបឆ្កែចចកឆ្កែចចកហ្នឹងវាចាប់បានជ្រូកព្រៃមួយវាកំពុងតែហែករៀបស៊ីហើយគ្នាខំងាប់ហើយចាប់តែគាត់ឃើញឆ្កែចចកហ្នឹងខំជ្រូកព្រៃបានគាត់ថាយីដើររអុសប្រទេសច្រានគះហើយតើនេះទួលតែហ្មងដាក់ឡើងលើតែម្ទាំងពីរទាំងផ្អើឆ្កែព្រៃរត់ព្រូអស់លីងគាត់ទៅយកជ្រូកហ្នឹងយកមកអាំងស៊ីអាចកាយចចកនឹង20 30នឹងពាត់វងជុំវិញទាំងអស់សម្លឹងមើលអាជ្រូកព្រៃវានឹងភ្លៀកវាមិនដឹងធ្វើម៉េចតា2 3នាក់ទេវាខំចាប់នោះចង់ងាប់ដល់ពេលទីបំផុតអាអ្នកស៊ីនោះស៊ីធ្វើមិនដឹងគ្នាអង្គុយចាំមើលឃើញលួដល់ពេលចេញទៅស៊ីមិនអស់អាជ្រូកព្រៃហ្នឹងអត់ទេគាត់ថាបលេះយកស្បែកយកស្អីយកស្អីនឹងវះយួរទៅបាត់អស់ដល់ពេលយួរទៅអាចកាយចចកនឹងដើរតាមមើលភ្លៀកពីក្រោយគាត់ថាដល់ពេលមកចូលរួមប្រជុំឃើញប្រជាពលរដ្ឋមានចំនួនច្រើន2 300នាក់ហើយមានគេមកខាត់តា2 3នាក់គាត់ថាអញបែបកម្មពីជំនាន់ពលពតយ៉ាងអីយ៉ាងម៉េចណាប្រជាពលរដ្ឋឲ្យឡើងវងអ្នកមកខាត់តា2 3នាក់ហើយគេថាប្រជាពលរដ្ឋហ្នឹងជាម្ចាស់ប្រទេសម្ចាស់ចាប់ជ្រូកបានដល់ពេលទីបំផុតអង្គុយមើលមុខគេភ្លៀកថ្ងៃមុនគាត់ទៅមើលគេអាឈើពួក PM ណាប៉ិនខ្ញុំមិននិយាយចំឈ្មោះស្រុកគេទេនៅឯបាត់ដបងហ្នឹងដែរគាត់ចុះទៅមើលក្នុងព្រៃហ្នឹងប្រជាពលរដ្ឋហ្នឹងអាឈើឲ្យពេញព្រៃហ្នឹងទៅមានអាម៉ាស៊ីនងៅមានអាម៉ាស៊ីនជ្រៀកមានអាម៉ាស៊ីនអីចឹងទៅចាប់គេថា PM មកហើយ PM មកហើយ PM គ្នាគេ2 3នាក់បើជាបរិវត្តមកឈប់ម៉ាស៊ីនងៅរត់ឡើងព្រៀតអស់អាលេងទុកអាឈើនៅកណ្ដាលព្រៃហ្នឹងទៅដល់ពេល PM គេមកគេតយអាឡានគេហ្នឹងអាឡានគេហ្នឹងគឺទុកសម្រាប់ដាក់ឈើទេហ្មងអត់មានកៅអីអត់មានអីទេឡានគេហ្នឹងគឺគេទុកសម្រាប់ដាក់ឈើទេហ្មងគេហៅមកវិញអាអ្នកអាឈើហ្នឹងហៅមកឲ្យលើកឈើដាក់ឡានគេមានឈ្មោះគេមកតថ្លៃតអីនៅមុខហ្នឹងហើយគាត់សម្លឹងភ្លៀកគ្នារាប់វងច្រើនណាស់ប្រជាពលរដ្ឋគេឲ្យដើរជូនលីទៅឡានគេមកអត់ដល់ពួកវាដាច់ផ្លូវលិចទឹកក៏ចំងាយមិនចេះតិចម៉ែទេដាក់អាទាសរុញអូសទៅឲ្យគេហ្នឹងទៅយកទៅដាក់ឡានប្រជាពលរដ្ឋអ្នកអាឈើក៏ឈរមើលទៅជួយលីគេខ្លះទៅឈរមើលខ្លះទៅប្រជាពលរដ្ឋនៅតាមភូមិហ្នឹងសម្លឹងអាឈើហ្នឹងភ្លៀកគេអូសយកទៅគេតថ្លៃគ្នាគេដាក់ក្នុងឡានហ្នឹងអីទៅបែអំរងហ្នឹងគេគ្មានខ្លាចប្រជាពលរដ្ឋអីតិចទេមានឈ្មោះមានអីមកតថ្លៃតិចហ្នឹងប្រជាពលរដ្ឋហ្នឹងសង្គ្រឹតថ្មិញប៉ុនអត់ហ៊ានម៉ាស៊ីនងៅនៅដៃសឹងថាស្ទុះទៅកាត់កគេប៉ុនអត់ហ៊ានថាដូចវងកែចចកហ្នឹងអញ្ចឹងខំប្រឹងអើយខំប្រឹងកាត់មកព្រឹកឯងតាមតាមបានដល់ពេលមកដល់គេស៊ីតាទេអញ្ចឹងទៅគាត់ថាអើយមិនមែនតែប៉ុណ្្នឹងទេសប្ងៃហ្នឹងគេមិនឲ្យចាប់សត្វព្រៃទេហើយអ្នកស្រុកហ្នឹងរកពង្រូពួករុក្ខាប្រមាញ់គេនោះអ្នកអភិរក្សសត្វព្រៃគេនោះ
គេឃើញប្រជាប្រដ្ឋចូលទៅរកក្នុងព្រៃកាត់មាត់ទេគេដឹងថាប្រជាប្រដ្ឋចូលទៅរកគេហាមមិនឲ្យធ្វើអាជីវកម្មសត្វព្រៃទេប៉ិនបើយើងទៅរកបានប៉ិនកុំភ្លេចគេចំណាំផ្លូវដែលយើងមកវិញតាមណាតែរកបានយួរខ្លះខ្លះមកគេក៏ឆក់ពីដៃយកទៅបាត់មុខអ៊ីមីអ៊ីមីដល់ខ្ញុំមើលសពសពខ្ញុំថាប្រជាប្រដ្ឋខ្មែរកន្លែងខ្លះសំសំណាសំគេធ្វើអញ្ចឹងពួកអីដូចនៅខេត្តសៀមរាបអីកៅអីអ្នកតំណាងរៀប6កៅអីបើកឡើងឯនងស៊ីអស់5កៅអីបោះឆ្នោតតែដដែលៗបើស្វាយរៀង5កៅអីបើកឡើងស៊ីម៉ត់ខ្ញុំថាប្រជាប្រដ្ឋខ្មែរដូចសំក្តៅតែមកពេលជួបនឹងទេតដល់ពេលបោះឆ្នោតគឺរឿងផ្សេងដល់ពេលយើងនិយាយពីអំពើពុករលួយអញ្ចឹងគាត់ថាត្រឹមត្រូវមែនប៉ុន្តែដល់ពេលយើងនិយាយរឿងបោះឆ្នោតគាត់ថាទេត្រូវកន្លែងនឹងទៀតបាត់អីទេអ្នកផ្សារលើខេត្តសៀមរាបហ្នឹងអូសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាបងប្អូនណាគ្មានឲ្យពីណាធ្វើផ្សារហ្នឹងធ្វើថ្មីអីទេបងប្អូនមានលុយធ្វើតូបខ្លួនឯងទៅគ្មានឲ្យឈ្មោះហ្នឹងមករកស៊ីលើក្បាលបងប្អូនអីចឹងទេអូអនុសាសន៍គេខ្លាំងក្លាប្រជាពលរដ្ឋខំប្រឹងទិញឈើទិញអីហើយជាងមកវាស់ធ្វើអីចឹងទៅទំធ្វើបានមកកណាត់អុកញ៉ាខេតហ្នឹងគេម៉ៅអាផ្សារហ្នឹងគេដេញចោលបាត់ទៅឯងខំយករត់យោចាក់សម្លេងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងអូកោកកោកកោកកសម្លេងចាស់របស់គាត់ណាថាទីផ្សារហ្នឹងគឺគ្មានឲ្យឈ្មោះឲ្យអីទេគឺដឹងតែឲ្យប្រជាពលរដ្ឋហ្នឹងគាត់ធ្វើទៅគ្មានឲ្យឈ្មោះមិនអីចំណេញទេអាណាចក្រអាខ្សែហ្នឹងគេចាប់ទៀតនិយាយពីជេអូជេស្រាប់តែឥឡូវខ្ញុំសួរគាត់ទៅអ្នកតវ៉ាធំជាងគេបានធ្វើមេភូមិស្រីផងសល់មិញហ្នឹងតែខាត់យើងអ្នកតវ៉ាជេសម្ដេចយុរ៉ាន់តៃហ៊ុនសែនខ្លាំងណាស់តវ៉ាចោះតវ៉ាឡើងគេឃើញខ្លាំងគេឲ្យតូបគាត់មួយទៅនឹងជាស្អីខ្លះតវ៉ាតឡាបានធ្វើមេភូមិលែងមកសល់មិញដែលថាប្រជាអតិការលោកមានសង្កេតការថាទោះបីខេតឲ្យក៏អាត្មាមិនឲ្យដែរនោះមានមេភូមិស្រីមួយចូលរួមយើងកំពុងប្រជុំបានមួយម៉ោងហើយដឹងមេភូមិស្រីគាត់ស្រែកថាម៉េចហ៎គាត់ស្រែកថាហីបើចៅអតិការមកឲ្យផងកូនសង់ហ៊ានឲ្យគេមកប្រជុំក្នុងវត្តរមមុខឲ្យឃើញរមមុខឲ្យឃើញមួយណាសង់មួយណាដែលហ៊ានឲ្យនឹងរមមុខឲ្យឃើញខ្ញុំថាហីមីងនេះខ្លាំងមែនតើហ្មងអង្ការពីតវ៉ារឿងផ្សារនោះជាសម្ដេចយុរ៉ាន់ត្រៃហ៊ុនសែនខ្លាំងជាងគេចាប់បាទីបំផុតដែលបានតូបខ្លួនឯងមិនធំតែប៉ុណ្ណឹងឯងមានអាជីវករប្រមាណអ្នកនោះនិយាយពីជេសម្ដេចហ៊ុនសែននោះជេពីរឿងតូបនោះចាប់តែឡើយមិនដឹងជាយ៉ាងម៉េចមានតែសម្ដេចទេមានតែសម្ដេចទេទៅដែរទៅឈ្មោះអាជីវករនៅនោះបោះឆ្នោតទៅលេងបើកស្លឹកឆ្នោតឡើងខេតហ្នឹងមានតែ6កៅអីគណៈបកប្រជាជនស៊ីដាច់5កៅអីខ្ញុំថាសំមុខសំមុខមើលតែប្រជាប្រដ្ឋដូចកែចចកនោះចឹងដូចមែនទេហ្មងខំប្រឹងចង់ងាប់រួចហើយគេយកទៅស៊ីបាត់ទៅខ្ញុំមើលសពសពខ្ញុំថាដូចអត់មានប្រអិនណាជួយខ្មែរបានមើលសពសពទៅពួកអីគាត់ក្តៅកាហាយក្តៅកាហាយតាមមួយផ្លែទេតែពេលណាបោះឆ្នោតគេធ្វើឲ្យស្អីបន្តិចហ្នឹងជួលច្បល់ជួលច្បល់ផ្អើលតាមគេផ្អើលតាមគេបោះឆ្នោតរួចហើយតាំងស្ងាត់ហមគាត់និយាយថាចាំមើលអាណត្តិក្រោយអញក្តៅណាដល់ពេលអាណត្តិក្រោយ5ឆ្នាំទៅភ្លេចខ្លួនទៀតណាបោះឆ្នោតហើយតាំងអង្គុយយំទៀតណាតែអញ្ចឹងខ្ញុំមើលសពសពខ្ញុំថាបើជាពាក់ចិត្តជាមួយប្រជាប្រដ្ឋខ្មែរអាចឈួតអត់បានទេជាមួយប្រជាប្រដ្ឋខ្មែរលេងសើចមិនបានទេព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាម៉េចទេធ្វើឲ្យអស់ចិត្តទៅធ្វើប្រះចាកតណ្ហាយើងឃើញវាប្របាក់ភ្នែកពេកជួយធ្វើទៅប៉ិនបើរឿងគាត់ទៅឬមិនទៅអានឹងជារឿងរបស់គាត់ទេណាគិតថាហេឃើញគាត់យំស្រែកអីអញ្ចឹងខំប្រឹងជួយគាត់ថាគាត់នឹងត្រូវតែធ្វើតាមយើងអត់ទេចិត្តរបស់គាត់នឹងត្រឡប់ត្រឡិនមកផ្លាតនឹងអត់បានទេមួយប្រជាពលរដ្ឋខ្មែរអញ្ចឹងបានខ្ញុំឃើញប្រជាពលរដ្ឋចូលរួមក្នុងវេទិការបស់យើងយ៉ាងម៉េចក៏ដោយខ្ញុំមិនដែលនឹកសង្ឃឹមថាអូត្រូវតែប្រជាពលរដ្ឋនឹងបោះឆ្នោតគ្រប់គ្រងក្រុមយើងទាំងអស់ឯងស្រាច់តែគាត់ទៅអត់មានយកចិត្តទៅជាពាក់មួយប្រជាពលរដ្ឋទេធ្វើឲ្យអស់លទ្ធភាពហេតុអីបានយើងធ្វើអស់លទ្ធភាពពួកដេកនៅផ្ទះវាអត់សុខបងប្អូនដេកវាអត់សុខយូរយូរក្តៅចិត្តខ្លួនឯងចង់ដេកឲ្យសុខអាចិត្តរបស់យើងនឹងវានៅមិនសុខឃើញផ្លូវនឹងវាដើរទៅត្រង់ភ្លឹងពេកល្មមស្រួលអាចដើរទៅលឿន
អាចទៅយកអំណាចបានអាចធ្វើជាប្រយោជន៍សម្រាប់ខ្លួនឯងបានប្រជាប្រដ្ឋខ្មែរធ្វើតន្ទិញតិចម្នាក់ផ្លូវឲ្យធ្លុងវាមិនអស់ចិត្តចង់តែកាន់ក្បាលមីក្រូប្រាប់ប៉ុន្តែលេងសើចជាមួយប្រជាប្រដ្ឋខ្មែរអត់បានគាត់មានក្នុងមានក្រៅខ្លាំងប្រជាប្រដ្ឋខ្មែរពួកអីពួកគាត់រៀនរស់តាមចំនួនពលពតមកហើយមានក្នុងមានក្រៅអញ្ចឹងតែហ្មងខ្ញុំធ្លាប់បង្ការពីខ្ញុំនៅគណៈបកសំនឹងស៊ីប្រជាប្រដ្ឋម្នាក់មានការគណៈបកផែ5គណៈបកណាក៏គាត់មានដែរឲ្យតែយើងសួរគាត់ថាមីងពូបោះឆ្នោតឲ្យគណៈបកណាគាត់អត់ទាន់ឆ្លើយហេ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 ចាំមើលយើងសិនពេលណាយើងថាងសប្ងៃសង្គមរបស់យើងរីកចម្រើនគ្រាន់បើតែយើងមានសាលារៀនមានអីអញ្ចឹងយើងងើបកសាងប្រទេសពីកំណោផេះផង់អីអញ្ចឹងទៅគាត់ថានឹងហើយមានតែគណៈបកប្រជាជននេះគាត់ដឹងខ្សែយើងផងទៅខាងនោះហើយខ្ញុំមានកាតគណៈបកប្រជាជនណាគាត់ហុចកាតគណៈបកប្រជាជនមួយប្រុចមកប្រហែលថ្ងៃក្រោយទៅយើងចោះទៅនិយាយគាត់រៀនចាស់ងឹតងឹតភ្នែកយគាត់មិនដឹងអ៊ំពូបោះឆ្នោតឲ្យពីណាគាត់ហេហេទៀតហ៎យើងមិនមាត់ទេយើងថាទៀតហើយយើងថាសុកខ្មែរឥឡូវពិបាកណាសង្គមរបស់យើងកាន់តែធ្លាក់ចុះយួនចុះមកនៅដីខ្មែរច្រើនគាត់មើលដឹងថាយើងបែបគណៈបកប្រឆាំងហ្នឹងមើលទៅគាត់មិនសូវច្បាស់ឲ្យកាតគណៈបកប្រឆាំងមួយមកកាតរបស់គាត់មានគ្រប់ត្មងគាត់រៀនរស់អត់ដឹងមុខគាត់ទៅណាទេនៅស្រុកអាមេរិកពេលរៀបបោះឆ្នោតគេធ្វើការស្ទង់មតិស្ទង់មតិប្រជាប្រដ្ឋថាបងប្អូនបងប្អូនបោះឆ្នោតឲ្យពីណាគាត់ឆ្លើយវ៉ាប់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 ត្មងលទ្ធផលនៃការស្ទង់មតិចេញមកនឹងលទ្ធផលនៃការបោះឆ្នោតមែនតើអត់ខុសគ្នាទេប្រជាប្រដ្ឋខ្មែរគេធ្វើការស្ទង់មតិទៅណានោះទៅដល់ពេលបោះឆ្នោតចេញមកទៅណានោះទៅគុំទៅស្ទង់មតិខ្មែររកការពិតអត់ឃើញទេហេតុអីបានគាត់ទៅអញ្ចឹងគាត់រៀនរស់រកបទោសជនជាតិយើងអត់បានទេបងប្អូនដូចមេភូមិមេឃុំដូចប៉ូលីសដែលគាត់យាមមិនឲ្យយើងធ្វើវេទិកាជួនកាលគាត់អ្នកគ្រប់គ្រងយើងទេប៉ិនធ្វើម៉េចគាត់ថាធ្វើម៉េចបើមេកំលើបញ្ជាមកអញ្ចឹងបានខ្ញុំនិយាយថាណែប្រជាពលរដ្ឋខ្មែរអ្នកធំគេមិនមែនឲ្យបោះឆ្នោតម្នាក់ឯង10សន្លឹកទេហើយពួកយើងគេមិនមែនឲ្យ10អ្នកបោះឆ្នោតមួយសន្លឹកទេអាអ្នកធំហ្នឹងម្នាក់បោះឆ្នោតបានតែមួយសន្លឹកទេហើយប្រជាពលរដ្ឋហ្នឹងកូនឆ្កែចចកទាំងអស់ហ្នឹងម្នាក់បោះឆ្នោតបានតែមួយសន្លឹកដែរដូចគ្នាទេហើយពួកយើងច្រើនណាស់ហេតុអ្វីបានជាបោះឆ្នោតចេះតែចាញ់គេមកពីមុខពួកយើងហ្នឹងវាសំគេជិះជាន់ណាស់បងប្អូនវាសំដែរបោះឆ្នោតតែមួយសន្លឹកម្នាក់ឯងប៉ុន្តែបើកសន្លឹកណោតម្ដងណាចាញ់គេរហូតបងប្អូនព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាម៉េចទេតថាគតក្នុងដំណើរត្រាស់ដឹងតថាគតមិនអាចជួយឲ្យអ្នកត្រាស់ដឹងបានទេក្នុងដំណើររួចទុកតថាគតមិនអាចជួយឲ្យអ្នករួចទុកបានទេប៉ុន្តែតថាគតអាចប្រាប់អ្នកអំពីរបៀបដែលធ្វើឲ្យរួចទុកបានហើយអ្នកត្រូវយកទៅបដិបត្តិដោយខ្លួនឯងតថាគតមិនអាចជួយបដិបត្តិឲ្យអ្នកបានរួចទុកទេប្រជាពលរដ្ឋខ្មែរអត់អញ្ចឹងទេបងប្អូនពេលគាត់បោះឆ្នោតឲ្យគណៈបកនយោបាយមួយណាណាគាត់មើលគេគាត់មើលគាត់ប្រុងផ្អែកគាត់រកអាណាឲ្យវាខ្លាំងត្មងគាត់ប្រុងផ្អែកហើយគាត់ដេកជាសក់ហ្មងគាត់គិតថាម៉េចហេះគាត់ថាបើរើសបានអ្នកដឹកនាំល្អប្រទេសខ្មែរហ្នឹងសុខសានត្រានដេកជាសក់ត្មងបើមានអ្នកដឹកនាំអាក្រក់គាត់ដេកជាទុកត្មងតែគាត់បោះឆ្នោតគាត់ប្រុងមើលតែអាណាគាត់ផ្អែកបានពួកយើងយើងប្រាប់ថាបងប្អូនណាគុំចង់មកផ្អែកពួកយើងណាប្រាប់ឲ្យហើយពួកយើងមិនឲ្យបងប្អូនផ្អែកបានទេប៉ុន្តែពួកយើងអាចប្រាប់ផ្លូវឲ្យបងប្អូនចេះជួយខ្លួនឯងបានយើងសិក្សាតាមដំណើររបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គជាអ្នកត្រាស់ដឹងក្នុងលោកផងព្រះអង្គប្រាប់អញ្ចឹងតថាគតមិនអាចជួយអ្នកឲ្យអ្នករួចចាក់ទុកបានទេតែតថាគតអាចប្រាប់ផ្លូវឲ្យអ្នកបដិបត្តិដើម្បីរួចទុកបានពួកយើងក៏ដូចគ្នាដែរបងប្អូនដើរបញ្ច្រាស់ជាមួយនឹងចរន្តនៃការគិតរបស់បងប្អូនតាំងតពីដើមរៀងរៀបមកបងប្អូននឹកឃើញថាធ្វើម៉េចឲ្យបានអ្នកដឹកនាំមួយខ្លាំងអញដេកជាសុខហ
ប៉ុន្តែពួកយើងប្រាប់ថាអត់អញ្ចឹងទេបងប្អូនគ្រប់ខណៈទាំងអស់បងប្អូនមិនអាចដេកបានទេនៅស្រុកប្រជាធិបតេយ្យដែលអំណាចក្នុងការដឹកនាំប្រទេសស្ថិតក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋអត់មានបានដេកមកខណៈទេដូចបងប្អូនបោគោអញ្ចឹងបងប្អូននឹកឃើញថារើសបានគោល្អបោទៅរួចបងប្អូនឡើងដេកតែហ្មងសុំទោសទោះបីគោល្អក៏ដោយបងប្អូនអត់អាចដេកបានទេគោវាខ្លាំងអូសទៅមែនក៏ប៉ុន្តែវាយតម្រង់ផ្លូវគឺបងប្អូនប៉ុន្តែបងប្អូនអត់គិតអញ្ចឹងទេបងប្អូនគិតថាអ្នកដឹកនាំដូចតកងឡានអញ្ចឹងតែរើសបានតកងឡានមួយអញឡើងលើធុងក្រោយដេកតែហ្មងបងប្អូនណាអាដេកចាំគេឲ្យសេចក្តីសុខហ្នឹងហើយដែលវាមិនបានសុខទេនៅស្រុកប្រជាធិបតេយ្យដែលអំណាចក្នុងការដឹកនាំប្រទេសនៅក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋតាំងពីចាប់ផ្ដើមកកើតលទ្ធិប្រជាធិបតេយ្យប្រជាពលរដ្ឋចូលរួមរហូតទាល់តែបានសង្គមប្រជាធិបតេយ្យមកកាន់ក្នុងដៃក៏បងប្អូនមិនដែលដេកដែរសង្គមប្រជាធិបតេយ្យដោយទម្រង់នៃការបរទេសអញ្ចឹងអាបានអាទេសមកបរដូចជាមានសង្គមប្រជាធិបតេយ្យហើយអញ្ចឹងប៉ុន្តែកាលពីធ្វើអាទេសនោះក៏ប្រជាពលរដ្ឋចូលរួមធ្វើដែរដូចគ្នាជាមួយស្រុកយើងស្រុកយើងវាអត់ទាន់មានប្រជាធិបតេយ្យការចូលរួមដើម្បីធ្វើឲ្យមានសង្គមប្រជាធិបតេយ្យទម្រង់នៃការដឹកនាំប្រទេសដោយប្រជាពលរដ្ឋដោយទម្រង់នៃការបោះសេះឬទម្រង់នៃការបោះគូប្រជាពលរដ្ឋត្រូវចាប់ផ្ដើមពីចំណុចចាប់ផ្ដើមធ្វើរទេះទៅនៅស្រុកគេដែលមានប្រជាធិបតេយ្យមានន័យថាគេមានរទេះរួចហើយប្រជាពលរដ្ឋឡើងតបទៅប៉ុន្តែនៅស្រុកយើងវាអត់ទាន់មានរទេះវាមានតែតកង់ឡានសប្ដងៃទម្រង់នៃការដឹកនាំរដ្ឋយើងដោយទម្រង់នៃការដឹកនាំតាមបែបបើកឡានអញ្ចឹងបងប្អូនចេះតែសម័យបើព្រះបាទជ័យវរ្ម័នទី7មានម្ដងទៀតណាស្រុកខ្មែរនឹងដេកជាសុខហើយអត់មានទេបងប្អូនមានតែក្នុងសេចក្តីសម័យទេក្នុងស្ថានភាពទូទាំងពិភពលោកបច្ចុប្បន្ននេះណាអ្វីអ្វីទាំងអស់វាកើតចេញអំពីកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋបងប្អូនកុំទុកចិត្តអ្នកដឹកនាំឲ្យសោះបងប្អូនទុកចិត្តមានន័យថាបងប្អូនចង់រើសតកង់ឡានណារួចហើយបងប្អូនប្រងឡើងលើត្រង់ឡានរួចដេកបងប្អូនកុំទុកចិត្តតកង់ឡានសូមបងប្អូនរៀបចំជាប្រព័ន្ធមួយដែលបងប្អូនកាន់កន្ទុយខ្សែរហូតកាន់កន្ទុយខ្សែមានន័យថាបងប្អូនគ្មានទុកចិត្តអាគួរខាងមុខនឹងទេថាវាដើរត្រង់ផ្លូវទេវាដើរត្រង់ផ្លូវឬមិនដើរត្រង់ផ្លូវវាអាស្រ័យទៅលើការទាញចុះទាញឡើងហើយនឹងការយកខ្សែតៃវាយតម្រង់អាគួរនឹងឲ្យវាដើរត្រង់ផ្លូវអញ្ចឹងបងប្អូនត្រូវពិនិត្យអំពីទម្រង់នៃការដឹកនាំរដ្ឋដោយប្រជាពលរដ្ឋឬទម្រង់ប្រជាធិបតេយ្យជាមុនសិនមុននឹងបងប្អូនចូលរួមបងប្អូនណាអ្វីអ្វីដែលយើងនិយាយទម្រង់នៃការដឹកនាំរដ្ឋតាមរបៀបផ្ដាច់ការដែលយើងបដូរនឹងតកង់ឡានជាមួយនឹងទម្រង់នៃការដឹកនាំរដ្ឋដោយប្រជាពលរដ្ឋដែលយើងបដូរថាដូចបអាទិសេះឬបគោ